វិសុទ្ធតើនេះមកពីណាម៉េងឈីធ្វើការថែមម៉ោងហើយត្រូវបានហ្វាក់តាមរយៈការធ្វើដំណើរពេលវេលាតើខ្ញុំជានរណាតើខ្ញុំនៅណាវាជាការចាប់ផ្ដើមដ៏ល្អព្រះអង្គម្ចាស់ដុំហេម៉ារបស់ទូលបង្គំមានអារម្មណ៍ខ្មាស់អៀនហើយត្រូវព្រះចៅអធិរាជតាមប្រមាញ់គាត់បានលាក់ខ្លួនអស់រយៈពេលកន្លះឆ្នាំឥឡូវខ្ញុំរស់នៅតាមផ្លូវហើយចង់រំលោភឆ្កែខ្ញុំឃ្លានណាស់គ្រាន់តែធ្វើតាមខ្ញុំខ្ញុំឃ្លានណាស់គ្រាន់តែផ្ដល់ឲ្យខ្ញុំនៅការជាប់គាំងខ្ញុំមិនចង់ស្លាប់ទេកំណែទូរទស្សន៍របស់ God King ឆៃថងទទួលបានជោគជ័យម្ដាយឆៃថងក្រុមរបស់អ្នកនៅទីនេះឪពុកម្ដាយជាទីគោរពថ្ងៃនេះជាថ្ងៃសម្រាប់កូនស្រីរបស់ខ្ញុំយ៉ានខេជដើម្បីសុំកូនក្រមុំមិនសំខាន់ថាអ្នកមកពីណាមិនថាអ្នកមានឬអ្នកក្រយ៉ាងណាក៏ដោយអ្នកដែលមិនបានជៀសវាងអាចចូលរួមក្នុងក្រុមគ្រួសារទាំង6របស់ស្រីអាក្រក់បានពួកគេគ្រាន់តែកត់ត្រាពេញមួយថ្ងៃដោយផ្ទាល់តើអ្នកណាចង់បានវាតើអ្នកដឹងអ្វីទៀត